ទេសនាទិដ្ឋភាពចរាចរណ៍ដែលថតផ្សាយផ្ទាល់ដោយក្រុមការងារ CGN នៅព្រឹកនេះបាទបាទសម្រាប់ទិដ្ឋភាពចរាចរណ៍នៅព្រឹកនេះគឺថានៅរង្វង់មូលស្ពាន ឡើងទៅកាន់រថយន្តក្នុងការឆ្ពោះទៅកាន់ស្រុកកំណើតហើយម្នាក់ម្នាក់នោះក៏មានកាន់នៅសម្ភារៈជាច្រើនដើម្បីត្រឡប់ទៅជួបជុំក្រុមគ្រួសាររៀងៗខ្លួនបាទសូមអរគុណក្រុមការងារដែលបានបង្ហាញទិដ្ឋភាពរួមនេះហើយដែលឡែកនៅក្នុងទិដ្ឋភាពនេះគឺថាព្រឹកនេះយើងមិនបានបង្ហាញពីចរាចរណ៍ទេប៉ុន្តែបង្ហាញអំពីទីតាំងចំណតរថយន្តក្រុងនៅក្នុងចំណុច 2 គឺថានេះគឺជាចំណតរថយន្តក្រុងកាប់ពីតូលដែលនៅក្បែរផ្សារអូរឫស្ស
បាទសូមអរគុណលោកដេណាហើយយើងនៅតែបន្តតាមដានតម្រើសន្ទុះថ្លៃប្រេងសាំងនៅព្រឹកនេះនៅតាមស្ថានីយ៍ប្រេងឥន្ធនៈធំធំនៅក្នុងរាជធានីភ្នំពេញយើងឃើញថាចិត្តខ្ញុំបិណ្ឌហើយហាក់បីដូចជាតម្លៃប្រេងសាំងនៅតែមិនមានការហក់ឡើងដដែលយើងឃើញថានៅសាំងធម្មតានៅថ្ងៃនេះព្រឹកនេះឃើញថា1លីត្រ5,100 50រៀលចំណែកសាំងសុភី5,300រៀលនិងប្រេងម៉ាស៊ូត4,900រៀលដដែលបាទហើយយើងក៏លើកតម្រើសប្រេងឆៅអន្តរជាតិនៅព្រឹកន
sản mình. Bà lời dân tầm mơ tìm xa hàng chênh miếng vinh mà đoàn nơi bởi trên này chạy cảm chí dân nơi xa mà này khuyên thà tầm lây mấy ca lụa chánh khuyên thà khăn ông mùi tầm lắng xa mà nông mùi bọn pram rồi học sập pram khuyên thà miền ca thẻ cho pram đà lá và thiệp nâng ngày mà sản mình. Chẳng nay ca lụa chánh vinh tình chô vinh khuyên thà khăn ông mùi tầm lắng khuyên thà mùi bọn pram rồi ha sập pram đà lá và thiệp tân nâng ngày mà sản mình khuyên thà miền ca thẻ tịch tùy tệ bà. Bà chẳng nay hàng chênh miếng nơi khăn ông bật ní đá dân khuyên thà on rạch chiết hàng trên miếng ăn rạ chiết khuyên thác không mùi áo nó xem là mùi pon pi rồi pet sập và mùi đà la giờ bà mùi đà la nó không mùi áo hơi nhôm sôm chụp riệp thác không mùi áo nó xem là nó chieng bay chi miếng bà lấy dương mình chấp tầm lai atra dương cái lấy tầm mơ atra đô prạ vinh mà đón mà dùng tam và phục và kia đô prạ rồi bao ly hôn ở bậc này khởi thà không mua được lá xem mà nâng buôn pon chặt sập rìa chậm nay lôi ba rồi bao thái khởi thà đập ba xem mà nâng mùi pon bay rồi pram rìa nâng lôi đông Việt Nam mùi mơn đông xem mà nâng mùi pon bẩm buôn rồi sam sập rìa tại bản đô khởi thà mình biên ca can lang khăng nô tê bản ở không bậc này bao giờ mình chấp hàng trên miếng cái đôi chè atra đô prạ nô bậc này hay mình tây tiên dương nâng bàn ta đang tìm xa phía hôn ở khu nông đồng bọn là gì cả đôi chia xa
រដ្ឋអាមេរិកវិញម្ដងបាទបតិសាភុននៅក្នុងតំបន់អាស៊ីបិទបញ្ចប់ជាមួយនឹងលទ្ធផលមានការធ្លាក់ចុះនិងមានការកើនឡើងយើងក៏លើកទៅមើលទីផ្សារភូមិរបស់នីកេរបស់ទីក្រុងនៅឯប្រទេសជប៉ុននៅទីក្រុងតូក្យូនៅថ្ងៃនេះឃើញថាបានបន្តការកើនឡើងដដែលឃើញថាការកើនឡើងនេះដោយសារតែភាគហ៊ុនរបស់ក្រុមហ៊ុនផលិតរថយន្តចំនួន2ដែលមានឈ្មោះ Nissan Moro ក៏ដូចជា Isuzu Moro ឃើញថាមានការកើនឡើងចន្លោះ1កណ្ដាក់សញ្ញា 2% រហូតដល់1កណ្ដាក់សញ្ញា 8% បាទយើងក៏លើកទៅមើលទីផ្សារភូមិនៅឯទីក្រុងហុងកុងវិញឃើញថាហងសេងយានដេញនៅថ្ងៃនេះឃើញថាបានបន្តការធ្លាក់ចុះដដែលឃើញថាការធ្លាក់ចុះនេះដោយសារតែភាគរបស់ក្រុមហ៊ុនធានារ៉ាប់រងអាយុជីវិតរបស់ចិនមួយដ៏ធំដែលមានឈ្មោះថា China Life Insurance ក៏ដូចមានការធ្លាក់ចុះរហូតដល់ 2% ចំណែកឯភាគរបស់ក្រុមហ៊ុនធានារ៉ាប់រងទូទៅនៅដ៏ធំមួយប្រចាំតំបន់អាស៊ីប៉ាស៊ីហ្វិកហ្នឹងដែលមានឈ្មោះថា AIA Group ឃើញថាក៏មានការកើនធ្លាក់ចុះ 2% ផងដែរនេះហើយដែលជាហេតុផលជំរុញឲ្យហងសេងយានដេញមានការធ្លាក់ចុះយ៉ាងដូចនេះបាទបាទយើងនិយាយសេអ៊ូលទីផ្សារភូមិរបស់សេអ៊ូលកូរ៉េខាងត្បូងកូស្ពីនៅថ្ងៃនេះឃើញថាបានបន្តការកើនឡើងដដែលការកើនឡើងនេះដោយកត់សម្គាល់ឃើញភាគហ៊ុនរបស់ក្រុមហ៊ុនផលិតរថយន្តលំដាប់ថ្នាក់អន្តរជាតិមួយដែលមានឈ្មោះថា Hyundai Moro នៅថ្ងៃនេះឃើញថាមានការកើនឡើង 72% ចំណែកឯភាគហ៊ុនរបស់ក្រុមហ៊ុន Samsung Electronics នៅថ្ងៃនេះឃើញថាក៏បានកើនឡើងជាង 1% ផងដែរនេះហើយដែលធ្វើឲ្យកូស្ពីរបស់សេអ៊ូលកូរ៉េខាងត្បូងនៅតែបន្តការកើនឡើងយ៉ាងដូចនេះបាទបាទយើងបញ្ចប់ទីផ្សារខ្លួននៅក្នុងតំបន់អាស៊ីយើងក៏លើកទៅមើលទីផ្សារខ្លួនឯងនៅឯសហរដ្ឋអាមេរិកវិញម្ដងឃើញថាដូចជូននៅតែបន្តការកើនឡើងដដែលការកើនឡើងនេះយើងឃើញមានភាគរបស់ក្រុម Microsoft ឃើញថាមានការកើនឡើង 1% ចំណែកឯភាគហ៊ុនរបស់ក្រុមហ៊ុន General Electric ថ្ងៃនេះក៏ឃើញថាមានការកើនឡើងជាង 1% ផងដែរនេះហើយធ្វើឲ្យដូចជូនរបស់សហរដ្ឋអាមេរិកនៅតែបន្តការកើនឡើងយ៉ាងដូចនេះបាទបានមិនខុសពីដូវជន់ទេឃើញថាណាស្ដាក់ដែលជាទីផ្សារភូមិមួយដ៏ធំនៅក្នុងសហរដ្ឋអាមេរិកផងដែរក៏ថ្ងៃនេះក៏ឃើញថាមានការកើនឡើងផងដែរយើងក៏សម្គាល់ឃើញភាគហ៊ុនរបស់ក្រុមហ៊ុន Facebook ក៏ដូចជា Google Yahoo Apple នៅតែបន្តការកើនឡើងជុំវិញ1កណ្ដាក់សញ្ញា 27% រហូតដល់3កណ្ដាក់សញ្ញា 45% នោះនេះហើយដែលធ្វើឲ្យទីផ្សារភូមិរបស់ណាស្ដាក់នៅតែបន្តការកើនឡើងខ្លាំងដដែលបាទបាទយើងបញ្ចប់ទីផ្សារភូមិនៅក្នុងតំបន់អាស៊ីក៏ដូចជាសហរដ្ឋអាមេរិកហើយនៅវគ្គក្រោយយើងនឹងបានតាមដានព័ត៌មានសេដ្ឋកិច្ចជាតិក៏ដូចជាអន្តរជាតិសំខាន់ៗបន្តទៀតគណៈពេលនេះពីកម្មវិធីសុំការអនុញ្ញាតសម្រាប់មួយព្រឹកសិនបាទ